ដែលគេអាចអភិសារនៅទៀតហើយសំលេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1បងជីវិតមួយគ្រួសារសតតែកូនពៅម្នាក់រយៈពេល7ថ្ងៃហើយមិនទាន់បានចំណងសូម្បីតែមួយរៀលហើយនាងតូចមិនដឹងជាយ៉ាងណាទៀតបាទប្រិមត្តនេះគឺតកតើនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយបានឆក់យកអាយុជីវិតបាទគ្រួសារមួយគ្រួសារសតតែកូនតូចមួយតែប៉ុណ្ណោះដែលរស់នៅ ហើយសំណងវិញបាទມັນតាន់មានការអសងអីនោះទេបាទគួរឲ្យអសងមែនតើនៅទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2អ៊ំមិនផុតទេនៅលើTikTok យុវតីខ្មែរម្នាក់មានសម្រស់ស្រស់ស្អាតអាចឆក់យកបេះដូងអ្នកទស្សនាបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយគិតថាយុវតីវ័យក្មេងម្នាក់បាទញញឹមប្រព្រាយបាទស្រស់ស្អាតតាមមែនតើដោយតួក្រែងអញ្ចឹង បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទតាំងពីនេះដោយតទៅបាត់បង់ជីវិតមួយគ្រួសារសល់តែកូនពៅម្នាក់រយៈពេល7ថ្ងៃហើយមិនទាន់មានសំណងសូម្បីតែមួយរៀលឯកូនតូចមិនដឹងយ៉ាងណានោះទេគួរឲ្យដឹងថារយៈពេល7ថ្ងៃមកហើយដែលពួកគាត់បានបាត់បង់ជីវិតស្ទើរតែមួយគ្រួសារដោយសារតែការបើកបររបស់អ្នកស្លាប់មកដែរស្លាប់ឪពុកកូនពីរនាក់ដោយនៅសល់តែកូនពៅម្នាក់រងរបួសធ្ងន់ធ្ងរទៀត នេះបាទតាមការបញ្ជាក់ពីលោកផនផល្លាដែលមានរិទ្ធិបន្តិចលោកបានបន្តទៀតថានៅព្រឹកនេះខ្ញុំបានមករួមវិញ្ញាណខណ្ឌជនរងគ្រោះទាំងបួនអ្នកដែលបាត់បង់អាយុជីវិតនៅក្នុងហេតុការណ៍គ្រោះថ្នាក់មួយទន្ទឹមនឹងខ្ញុំក៏បានជជែកជាមួយនឹងសាច់ញាតិរបស់ពួកគេអំពីកូនស្រីចុងក្រោយដែលនៅមានអាយុជីវិតតែគាត់បានរងរបួសធ្ងន់ធ្ងរណាស់យ៉ាងណាមិញខ្ញុំបានបញ្ជាក់ជាមួយនឹងសាច់ញាតិថា ខ្ញុំនឹងធានារ៉ាប់រងចិញ្ចឹមកូនស្រីម្នាក់នេះរហូតដល់ធំដឹងក្តីបើសិនបើអាចឆ្លងផុតពីគ្រោះអាក្រក់មួយនេះងាកមកមើលសំណងវិញរហូតមកដល់ពេលនេះជនរងគ្រោះទាំងអស់មិនទាន់ទទួលបានសូម្បីតែមួយរៀលខ្មែរនៅឡើយនោះទេដូច្នេះហើយខ្ញុំសូមឲ្យអាជ្ញាធរនិងតុលាការខេត្តត្បូងឃ្មុំពន្យាការដោះស្រាយនៅសំណងជូនដល់ជនរងគ្រោះពីជនបង្កដែលបាក់ បានឆាប់ឆាប់ផងគួរបញ្ជាក់ផងដែរថាកាលពីវេលាម៉ោង11:30នឹង30នាទីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2022នៅលើផ្លូវកំណត់ជាតិលេខ11ស្ថិតនៅក្នុងចំណុចកាញ់ច្រមុះជ្រូកភូមិចិត្តប៉ាំពីឃុំទួលសុភីស្រុកអូរាំងអឺមានគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់មួយរវាងរថយន្តធំៗបុកជាមួយម៉ូតូបណ្ដាលឲ្យមនុស្ស4នាក់ស្លាប់និងរងរបួសម្នាក់បាក់ដៃបាក់ជើងបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងតាមសេចក្ត
ដែលបានស្លាប់ចំនួន 4នាក់យ៉ាងគួរឲ្យសង្កេតនៅក្នុងកន្លែងកើតហេតុនៅសតតែកូនស្រីពីររងរបួសធ្ងន់ធ្ងរបាក់ដៃបាក់ជើងនិងត្រង់ក្បាលភ្លាមៗនោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យគន្ធបុប្ផារាជធានីភ្នំពេញ បរិជ្ញាមេគ្រូសាឈ្មោះថារឿនរិនភេទប្រុសអាយុ 38ឆ្នាំមករបរជាកម្មករសំណង់នៅភូមិមេឡុងឃុំព្រៃស្នៀតស្រុកពេរាំងខេត្តព្រៃវែងបានស្លាប់ភ្លាមៗជនរងគ្រោះជាប្រពន្ធមានឈ្មោះថាកិនសិនភេទស្រីអាយុ 36ឆ្នាំនៅភូមិស្លាប់ក្តោងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានស្លាប់ភ្លាមៗកូនបងមានឈ្មោះថារឿនស៊ីណេតភេទស្រីអាយុ 15នឹងកូនស្រីពៅមានឈ្មោះថារឿនសុកណៃភេទស្រីអាយុ 2ឆ្នាំរងរបួសធ្ងន់ធ្ងរបាក់ដៃបាក់ជើងនិងត្រង់ក្បាលអ្នកទាំង5នាក់បច្ចុប្បន្នរស់នៅភូមិមេឡុងឃុំព្រៃស្នៀតស្រុកពេរាំងខេត្តព្រៃវែងថ្ងៃកើតហេតុជនរងគ្រោះជាប្តីបានជួបសម្រាកពីការងារនាំប្រពន្ធកូនទៅលេងឪពុកក្មេកនិងជីតានៅភូមិស្លាប់ក្រោមឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំចាប់តែមកដល់កន្លែងកើតហេតុក៏បានជួបនៅគ្រោះថ្នាក់ចរាច
not hết đang bấy bần to nịt tệ vực thế tam phơi chụp bắp trong ngày ai xả sóp chôn đồn cứu trời bàn sạch nhất dốc tay thuở bốn tam vật bầy này bà bây mất này cử tạ tương là cả rần đầy cục nạ chả ra chó bàn chọn dốc ở dụng trí vật bà tàng cửu xa nơi xa tay côn tội nhu tê hay mật đăng thang giang na bà bật chê cô ai nịt ở sâu na hay xâm nong vĩnh đôi ẩn bên bàn ấy xa tức không thà xa mặt cách ở nhà thô và bật lươn đọt xài và bà nhà xâm nong làm bầy riệp trầm bà dục phởi bọn ở kia
chẳng bàn tha cô tài bằng bạch chặt ở bàn phố con bình mật sơn bạch chọc này ảnh tập bạch này dường mà tạm đàn này ảnh tập bạch một tiết mình post lên TikTok dù bạch tay khmai bà nè mình xong rõ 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 ràng nè ách họ dốt bạch đốn nè tù xin nạp bàn tràn cà phì cà lòng tự thầm thầm này mà hạ chút nè lên bàn đàn xứng cung TikTok bàn phút tù ca chọc ả rõm nơi xong rõ rõ bò dù bạch tay TikTok mưa rút bàn đá bàn lên bót chư cà bạc lăng nè đài mình xong rõ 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 ràng chỉ hát phơ ai mình nè ai bệ đốn đó từ chật buồn đổi khế ở nó nâng mình nè tù xin à chuyện bị liền đón bạch từ hai dù bà tay đài cung phong tài lập bấy đài trời bàn kì Scott mù thà sân lý rọt chàn bình nì nít ai dù đọc bàm bầy chân nam sạc xa nơi vụ chì lây đọc mạng ra chân nam một bọn bàm bồn đổi chật bàm bốn khai truyền riếp chân nam lý cư chật chân nam bà lón sẽ ngạc bắt mà chung sạc xa tự dạ phúm rồi bọn điên phong tài video rồi bà dù bà tay đài bàn bằng hóa bàm màn trong đọc nhị ti trời bàn kì đăng thá bằng hóa nơi môn thang ngày bà lón rồi bọc luôn mùi thang ngày phở ai phút ca chập rõm bồn biết nâng lưu bằng đáng chung cúng ô mình phót nụ lời đình mật này kì tệ tờ nâng ca chập rõm tờ lời dụ vật tây vầy khmênh mà nẹ chmô thà xin đi rọt chăn mà nì niệt bà chmô vinh cô xóm miên là dụ đọc rằng bây chân năm bà sắc xa nơi vị trí lấy đọc mạ kà ra khát chìm riêng bà nọ hay môn bê bà lõm phô ôn giấy bàn bằng hót nơi vị tàu TikTok đại miên chùm nông chừng bà bọt chùm riêng nốt chứ có ba khăn nè đại mơ hái bà bất chư cô ở đà xa tật mục bà sọ xa át bà mẹn tên đôi tù thay đi cô kà rê chấm ở con bình mật thu rạp cả tạm đàn nữ át tập bọt khởi tình pin đi.